ុណអាទិនសាធុចាំសូមអរាធនានិមន្តលោកគ្រូតែម្ដងលោកគ្រូណាសូមអរាធនានិមន្តគុណអាសាធុជាបឋមសូមនមស្ការថ្វាយបង្គំចំពោះគុណកាលទាំង3ដោយសេចក្តីគោរពជ្រះថ្លាដល់ខ្ពង់ពោះសូមនមស្ការចំពោះព្រះមហាថេរគ្រប់ព្រះអង្គនិងគ្រប់រាប់អានព្រោះអ្នកដែលមានអាយុទាំងឡាយញាតិញោមពុទ្ធបរិស័ទប្រសើរគ្រប់គ្នាព្រោះទាំងគ្រប់អង្គការីកម្មវិធីផងបានពួកញោមដែលជានាយកបព្វជិកល្យាណមិត្តនៅក្នុងរាត្រីថ្ងៃនេះខ្ញុំកណានអាភិបសូមឱកាសសាជាថ្មីប្រចាំសប្តាហ៍ដោយចេតនាកាលគឺជាកិច្ចចាប់ផ្ដើមមានធម្មកថាខ្លះហើយនឹងបើកឲ្យញាតិញោមសាកសួរបញ្ហាប៉ុន្តែដោយយល់ទៅលើបញ្ហានៅសល់ពីមុនច្រើនខ្ញុំកណាអាត្មាភាពសូមបកស្រាយសំណួរជាបន្តហើយចាំទុកពេលវេលាខ្លះឲ្យញាតិញោមសាកសួរទៀតសំណួរដែលសល់ពីសប្តាហ៍មុនដូចជាញោមម្នាក់សួរថាស្រះដែលកសាងហើយមិនបានឆ្លងហើយឮគេថាម្ចាស់ស្រះហ្នឹងងាប់ទៅចាំរណ្ដៅស្រះហ្នឹងឯងកើតទៅនៅចាំរណ្ដៅស្រះខ្ញុំបកណ្ណាអាត្មាជឿជាក់ថាពាក្យថាឆ្លងនេះធម្មកថាទាំងឡាយបានសំដែងច្រើនហើយបានពន្យល់ច្រើនប៉ុន្តែឲ្យញាតិញោមពុទ្ធបរិស័ទយល់ពាក្យថាបនឆ្លងនឹងវាស្មើនឹងពាក្យថាសម្ពោធឲ្យប្រើប្រាស់តែប៉ុណ្្នឹងទេយើងមិនហៅថាបនឆ្លងក៏បានយើងហៅថាកម្មវិធីបនសម្ពោធឲ្យប្រើប្រាស់ឬក៏បនដាក់ឲ្យប្រើប្រាស់ប្រកាសឲ្យប្រើប្រាស់នៅអ្វីដែលយើងបានកសាងនឹងដើម្បីឲ្យវាច្បាស់លាស់នឹងចឹងនឹងដែលចាំបាច់ធ្វើពិធីបុណ្យឆ្លងនោះប៉ុន្តែនៅក្នុងន័យព្រះធម៌សំដែងអំពីសទ្ធិយតរតិអោខាំងឆ្លងរលងបានដោយសទ្ធាហើយបើតាមពិតទៅពុទ្ធជនទាំងឡាយឆ្លងមិនរួចទេទោះបីយើងហៅថាឆ្លងបុណ្យគឺថាឆ្លងពិធីនឹងស្មើនឹងពាក្យថាសម្ពោធប៉ុន្តែថាគ្រប់ពុទ្ធជននឹងឲ្យឆ្លងអ្វីមួយឲ្យរួចនោះវាឆ្លងអត់រួចឡើយពាក្យថាសទ្ធិយតរតិអោខាំងឆ្លងអន្លងបានទៅដោយសទ្ធិអន្លងដែលត្រូវឆ្លងដោយន័យត្រង់នោះគឺអន្លងទិដ្ឋិទិដ្ឋោខៈក៏ប៉ុន្តែនៅក្នុងន័យដែលព្រះធម្មកថាទាំងឡាយយកមកពន្យល់គឺត្រង់ដែលថាឆ្លងចិត្តកំណាញ់ឆ្លងពីរបស់អញទៅជារបស់បុណ្យឬក៏ទៅជារបស់សាធារណៈអានឹងចេះតែញ៉ៃអញ្ចឹងតើក៏វាយល់ន័យត្រូវដែរគឺថាឆ្លងចិត្តកំណាញ់ឆ្លងចិត្ត
ហួងហែងអីចឹងទៅចេតថាទៅក៏វាស្របក្នុងន័យធម៌នឹងដែរក៏ប៉ុន្តែន័យត្រង់ដែលហៅថាសទ្ធិយតរតិអោខាំងនោះគឺអន្លង់ទិដ្ឋិអញ្ចឹងទោះបីអ្នកធ្វើបុណ្យឆ្លងក៏ដោយសួរថារួចទេបើនៅក្នុងន័យដែលព្រះធម្មកថាទាំងឡាយទេថាឆ្លងចិត្តកំណាញ់ឆ្លងអីហ្នឹងវារួចមកវគ្គមកវគ្គអញ្ចឹងណាតាមហ្នឹងបានអាចយោន័យហ្នឹងបានក៏ប៉ុន្តែន័យត្រង់ដែលហៅថាឆ្លងដោយសទ្ធាបឋជនឆ្លងមិនរួចទេទិដ្ឋិទិដ្ឋិទាំងអស់ជាមិច្ឆាទិដ្ឋិជានិយតមិច្ឆាទិដ្ឋិក្តីជាទិដ្ឋិ62ក្តីរហូតដល់ទៅទិដ្ឋិដល់ល្អិតគឺសកាយទិដ្ឋិក្តីបឋជនឆ្លងអត់រួចទេបើទោះជាថាចេះបរិយត្តិធម៌ចេះពិចារណាមកគ្រាមកាលក៏ប៉ុន្តែងៀងងៀងនឹងអញអញតដែលនេះមានដំណើរឆ្លងរួចសូមបីតែថាធ្វើបន់ឆ្លងក៏ប៉ុន្តែនៅក្នុងន័យថាខ្ញុំធ្វើបន់ឆ្លងខ្ញុំក៏សាងនេះនៅអាខ្ញុំអញអ្នកធ្វើតដែលនោះអញ្ចឹងខ្ញុំប្រកាសណាអាត្មាលើកនៃត្រង់ចំពោះដែលថាពាក្យថាឆ្លងតរតិអោខាំងនោះសទ្ធិយតរតិអោខាំងនោះគឺសទ្ធិរបស់ព្រះសោតាបត្តបុគ្គលព្រះសោតាបត្តបុគ្គលគឺឆ្លងអស់មិច្ឆាទិដ្ឋិធំតូចអីអស់រលីងហើយបើទោះជាថាកិលេសផ្សេងៗវាមិនតន់អស់ជាសមុឆេតដាច់បានខ្លះក៏ប៉ុន្តែដូចជាទិដ្ឋថាសវៈហ្នឹងត្រូវដាច់អស់រលីងដោយសទ្ធាដែលច្បាស់លាស់ក្នុងកម្មផលសទ្ធាហ្នឹងមិនមែនសទ្ធាជឿពុទ្ធម្យ៉ាងប៉ុណ្្នឹងទេគឺថាដែលវាកំចាត់បងនៅមិច្ឆាទិដ្ឋិហ្នឹងគឺត្រង់ហេតុនិងផលឃើញថាយ៉ាងកញ្ចិសមុទយធម្មំសัพពន្តំនិរោធធម្មន្តិធម្មជាតិណាកើតជាធម្មតាធម្មជាតិនោះរលត់ទៅវិញជាធម្មតាបើនៅតែភ្ញាក់ផ្អើលបើនៅតែរោខ្សែកថាយន្តទេបន់ឆ្លង20ឆ្នាំទៀតក៏វាមិនរួចដែរអញ្ចឹងយើងត្រូវដឹងថាតើឆ្លងអីបើយកក្នុងន័យដែលព្រះធម្មកថាទេសនឹងអានឹងឧបកិច្ចអញ្ចឹងក៏ចេះតែបានក៏ប៉ុន្តែន័យត្រង់ដែលហៅថាឆ្លងគឺឆ្លងអន្លង់មិនមែនឆ្លងស្រះទេដូចជាលោកយាយវិសាខាក៏ធ្វើបន់ឆ្លងដែរដូចពេលគាត់ធ្វើវត្តពុកពេរៀមរួចគាត់រហូតដល់គាត់មានគាថាប្រពនៅក្នុងការដែលគាត់សប្បាយចិត្តក្នុងការធ្វើនឹងទៀតក៏ប៉ុន្តែក្នុងដំណើររបស់លោកវាខុសពីបឋជនត្រង់ថាលោកឆ្លងរួចដោយអរិយមគ្គអញ្ចឹងហើយគេអាចថាត្រូវដែរណាញោមអ្នកសួរពីសព្ទាមុនមិនដឹងថានៅបានស្ដាប់ឬអត់ទេអាចថានៅចាំរណ្ដៅនឹងក៏បានបើសិនជានៅតែហួងហែងទោះបីធ្វើបន់ឆ្លងហើយក៏ដោយពីព្រោះបន់ឆ្លងអាត្មាសូមប្រើពាក្យថាស្មើនឹងសម្ពោធឲ្យប្រើប្រាស់ឬក៏បន់ប្រកាសដាក់ឲ្យប្រើប្រាស់តែប៉ុណ្ណោះទេរឿងបន់ឆ្លងនឹងក៏ប៉ុន្តែឆ្លងពិតប្រកបវានៅក្នុងចិត្តឯណេះនឹងចឹងយើងរៀនឆ្លងរៀនលះនិយាយរួមទៅបន់នឹងបន់រៀនលះការធ្វើទានគ្រប់បែបយ៉ាងទាំងអស់នឹងមេរៀនដ៏សំខាន់គឺរៀនលះរៀនលះការជាប់ជំពាក់រៀនលះការហួងហែងនឹងពីព្រោះ
សត្វលោកយើងទាំងអស់មនុស្សទាំងអស់ហ្នឹងគឺថាត្រូវតែលះបង់អាទាំងអស់ហ្នឹងប្រកាន់តែលះខុសគ្នាត្រង់ថាបើអរិយបុគ្គលលោកលះទាំងដែលនៅជីវិតរបស់របរលោកអត់ប្រកាន់ហ្នឹងទាំងដែលនៅមានជីវិតប៉ុន្តែបុត្រជនដងងាប់បានលះទោះបីមិនលះក៏វាត្រូវអស់សិតដែរប្រពន្ធប្តីនៅមុខពីណាយោទនាក៏គ្មានចេះប្រច័ណ្ឌចេះប្រចោអីទៀតដែរណាប៉ុន្តែបើអរិយបុគ្គលលោកអត់ចេះប្រច័ណ្ឌចេះប្រចោអីទាំងដែលនៅនឹងមុខហ្នឹងពីណាចង់ធ្វើអីអាហ្នឹងធម្មតារបស់គេអញ្ចឹងទៅណែនាំក៏ណែនាំគេស្ដាប់ក៏ស្ដាប់មិនស្ដាប់ជារឿងធម្មតាអញ្ចឹងទៅប៉ុន្តែបុត្រជននេះលះដូចគ្នាដែរប៉ុន្តែងាប់សិនអញ្ចឹងហើយបានជាមេរៀននៃការធ្វើទានគឺប្រយោជន៍ដើម្បីលះរៀនលះការជាប់ជំពាក់ដើម្បីកុំឲ្យវាស្ដាយក្រោយកខលកហាយទ្រព្យសម្បត្តិច្រើនបានធ្វើជាប្រយោជន៍ទីបំផុតទៅសំបីជីវិតហ្នឹងក៏ត្រូវតែលះបង់ដែរអញ្ចឹងហើយបានជាទៀនហ្នឹងសម្ដែងពីទៀនហើយវាមានចាគៈនោះទៀតចាគៈចាគៈហ្នឹងទៅជាចាគៈនោះសតិរលឹកមកវិញធ្វើស្រះហ្នឹងតើអញដើម្បីខ្លួនឯងទេដើម្បីមុខមាត់អញទេដើម្បីប្រាថ្នារបស់ក្នុងភពទេបើឃើញថាអូការដែលខ្ញុំធ្វើនេះឃើញប្រយោជន៍ឃើញសេចក្តីសុខរបស់អ្នកដតីឃើញថាអ្នកដតីគេបានផឹកគេបានងូតបានសេចក្តីសុខម្យ៉ាងទៀតរបស់នឹងបើខ្ញុំទុកអត់អំពើឥឡូវនឹងបានជាប្រយោជន៍ស្បាយចិត្តគេនេះកើតបៃតៈបាមកជាពីព្រោះវាអត់ធ្វើដើម្បីជាបច្ច័យនៃលោភៈក៏ប៉ុន្តែប្រសិនបើធ្វើនឹងនៅតែហួងហែងថារបស់អញឈ្មោះរលុបបន្តិចមិនបានឬថាមិនគិតរឿងហ្នឹងទេប្រាថ្នាចង់ទៅកើតឋានសួគ៌ដោយសារស្រះហ្នឹងអាហ្នឹងលះមិនរួចទេហ្នឹងអញ្ចឹងកណ្ដាបយលប៉ុណ្ណឹងប៉ុន្តែគ្រប់ពុទ្ធជនទាំងអស់ដែលឈ្មោះតែឆ្លងរួចនោះគ្មានទេមិនឆ្លងមិនរួចទេបានយើងនៅនៃតែពេលគាត់មហាកុសលកើតមួយផ្លេតមួយផ្លេតយល់កម្មយល់ផលមួយផ្លេតមួយផ្លេតឆ្លងរៀនឆ្លងរៀនហែលតែថាឆ្លងរួចវាតលតែសោតាបណ្ណបុគ្គលមិនត្រឡប់មករកគ្រូស្រោចទឹកទៀតទេអត់ត្រឡប់ទៅរួមបោះចងដៃទៀតទេអត់ត្រឡប់ទៅរកខ្សែកថាទៀតទេអានឹងឆ្លងរួចហ្នឹងញាតិញោមដឹងថាញាតិញោមឆ្លងលងនឹងរួចទេថាឈប់ភ្ញាក់ផ្អើលរឿងខាងក្រៅខ្លួនទាំងអស់ណាដីមានហុងសុយមិនមានហុងសុយអ្នកណាប៉កែស្ដោះផ្លុំអីឲ្យខ្ញុំរស់ស៊ីមានបានអត់ទេអត់ទៅប្រវល់រឿងហ្នឹងទៀតថាអញ្ចឹងលោកគ្រូស្រោចទឹកទាំងឡាយកុំខឹងពួកអ្នកនិសាទថ្មទេថាកុំសម្លាប់សត្វណាកុំសម្លាប់សត្វអញ្ចឹងវាប៉ះពាល់អ្នករស់ស៊ីចិញ្ចឹមជីវិតបានសត្វទាំងអស់ប៉ុន្តែអ្នកហ្នឹងអត់ដែលខឹងអាថ្មទេគេកាន់យល់ថាធ្វើម៉េចលះបានបើលះវាមិនតាន់បានគេយល់អញ្ចឹងដោយឡែកនឹងច្រើនតែពួកលោកសង្ឃពួកអ្នកគ្រូល្បីហ្នឹងប៉ះមិនបានក្រំតែនិយាយត្រង់ហ្នឹងថាកុំផឹកស្រាហើយប៉ះមនុស្សមកប្រទេសមកពិភពលោកគេផឹកស្រាគ្រប់គ្នាប៉ុន្តែអ្នកផឹកស្រាអត់ដែលខឹងអាត្មាទេគេយល់ដែរតែយល់ថាលោកនិយាយឲ្យល្អប៉ុន្តែខ្ញុំធ្វើមិនតាន់បានអាហ្នឹងរឿងអីរឿងរបស់លោកឃើញទេជាងកាលហ្នឹងអ្នកផឹកស្រាចិត្តល្អជាងអ្នកស្រោចទឹកខ្លះផងអ្នកសោយទឹកណាអីនិយាយតកាបិទប្រាប់ពជារះសោះហ្នឹងក៏មួម៉ៅដែរចឹងមិនថាសុំផ្ដាំទៅកុំអន់ជាងជន់ប្រមឹកទេជន់ប្រមឹកមិនដែលខឹងអាត្មាទេអាប់តកាបិទតែប៉ុណ្ណោះកណ្ដានិយាយសិល5ហ្នឹងវាប៉ះសិតចោប៉ះសិតអ្នកដើរលេងស្រីលេងស្រាប៉ះសិតអ្នកនិយាយកុហកឃើញទេអាហ្នឹងបើនិយាយពីប៉ះសិតហ្នឹងដល់កុំនិយាយប៉ុន្តែអ្នកទាំងអស់នោះមិនដែលខឹងទេ
ណាតអ្នកដែលអ្នកតាំងចិត្តថាអ្នកបួសហើយហ្នឹងចិត្តជាជាងអ្នកផឹកស្រាទៅទៀតរត់តែនិយាយការពិតអីមិនបានខ្លាចតែបាត់លៀបខ្លាចតែបាត់សក្ការៈខ្លាចតែគេលែងទៅរស់ស្រោចទឹកទៀតហ្នឹងចឹងมันខ្វះទេរឿងអ្នកទៅស្រោចទូបីអាត្មានិយាយឡើងងប់អាត្មាពីរជាតិបីជាតិទៀតក៏វាមិនខ្វះដែរពុទ្ធនិយាយយូរហើយវានៅតែមាននៅឥណ្ឌាវានៅតែមានបាច់ខ្លាចបាត់ទេប៉ុន្តែហេតុអីបានជានៅតែនិយាយក្រែងលោវាប្រោះបានមួយមួយយ៉ាងដែរក្រែងលោបានយល់បានមួយមួយយ៉ាងដែរដោយព្រះសម្មាសម្ពុទ្ធប្រងទ្រង់ជ្រាបហើយជ្រាបថាសាសនាតថាគតគង់តែវិនិច្ឆ័យគង់តែអន្តរធានមនុស្សកិលេសច្រើនឡើងច្រើនឡើងមនុស្សសម្រាប់គុណធម៌នឹងកាន់តែអស់ទៅអស់ទៅសុទ្ធតែហេតុអីបានជាព្រះអង្គនៅតំកល់ធម៌វិន័យនឹងទុកណាក្រែងលោវាបានមួយមួយណាមួយមួយដែលកើតមកមិនតន្តថាគតបើទុកធម៌នឹងសម្រាប់ស្រោចស្រង់នរណាមិនបានចាំពពុទ្ធក្រោយទៀតទៅនរណាបានធម៌នឹងស្រង់ទៅហើយធម៌នឹងកុំភ្លេចថាយើងប្រាថ្នាជួបព្រះសម្មាសម្ពុទ្ធព្រះសម្មាសម្ពុទ្ធដែលនឹងត្រាស់ដឹងក៏គ្មានត្រាស់ដឹងអ្វីក្រៅពីអរិយសច្ចៈធម៌ការពិតនឹងដែរបើនរណាចង់ជួបពពុទ្ធពិតចូលរស់ធម៌ព្រះអង្គពេលហ្នឹងអានឹងឈ្មោះថាចង់រស់ព្រះអង្គនឹងចឹងចឹងតបទៅញោមប៉ុណ្្នឹងចុះហើយរឿងឆ្លងមិនឆ្លងហ្នឹងយើងមើលសម័យព្រះទៅមេពីណាបានធ្វើបន់ឆ្លងខ្លះដូចជារឿងនាងយកផ្កាទៅថ្វាយបច្ចេកដីទៅតាមផ្លូវគោជល់ងាប់ទៅទៅកើតឋានសួគ៌មកកកោកនាងធនទាសីយកទឹកមកថ្វាយព្រះសម្មាសម្ពុទ្ធទៅត្រូវគេអូសយកទៅទាញយកទៅវៃស្លាប់ទៅកើតឋានសួគ៌ទៅអានឹងមកពីយើងមិនស្ដាប់ឲ្យបានច្រើនអញ្ចឹងអាត្មាគ្រាន់តែកុំឲ្យញាតិញោមជាប់ជំពាក់រឿងបន់នឹងពេកថាកម្មវិធីបន់ឆ្លងស្មើនឹងបន់សម្ពោធឲ្យប្រើប្រាស់តែប៉ុណ្ណោះទេនឹងអញ្ចឹងឧទាហរណ៍ដូចធ្វើស្ពានអញ្ចឹងគេធ្វើស្ពានធ្វើឲ្យគេបើកកម្មវិធីសម្ពោធឲ្យប្រើប្រាស់មានអ្នកមុខអ្នកការអីចឹងទៅប្រកាសជាផ្លូវការហើយមួយទៀតធ្វើឲ្យមិនបាច់ប្រកាសគាត់ណបើកលបងទៅឲ្យគេដើរសុទ្ធតែដើរបានអត់ថាបានបន់អញ្ចឹងដូចគ្នាដូចគ្នានឹងបញ្ហានឹងប៉ុណ្ណឹងហើយញោមម្នាក់ទៀតសួរពីសព្ទាមុនអំពីសត្តាវាស9សត្តាវាស9សត្តាវាសមកពីសត្តនិងអវាសអវាសហ្នឹងអវាសស្មើនឹងអវាសវត្តប៉ុន្តែអវាសក្នុងទីនេះស្មើនឹងប្រទេសទីដែនទីកន្លែងទីកន្លែងដែលសត្វរស់ហៅថាសត្តាវាសទាំងអស់មាន9មិនបានបញ្ញាយបញ្យលអីច្រើនទេញាតិញោមមានពេលវេលាកាលណាប្រធារានុធេរៈគ្រប់អង្គចង់សិក្សាច្បាស់បើកមើលបត្រៃវិដកលេខ49ទំព័រទី92ហ្នឹងវិដកលេខ49ទំព័រ92ណាចែកជា9ខ្ញុំកណាត្មាក្រណែរាប់តិចតិចទៅទី1ហៅថានិណត្តកាយានិណត្តសញ្ញ័យនិណត្តកាយានិណត្តសញ្ញ័យមានន័យថាមានកាយក៏ផ្សេងគ្នាសញ្ញាក៏ផ្សេងគ្នាណានិណត្តកាយាមកពីនិណាអត្តនិងកាយណាមានកាយនឹងផ្សេងគ្នាសញ្ញាផ្សេងគ្នាសញ្ញាក្នុងទីនេះគឺមិនមែនសំដៅសញ្ញាខណ្ឌសញ្ញាចងចាំទេសញ្ញាក្នុងទីនេះគឺសំដៅទៅលើវិបាកបដិសន្ធិណាវិបាកបដិសន្ធិចិត្តណា
ឧទាហរណ៍ថានៅក្នុងសត្តាវាសទី1ហ្នឹងមានកាយផ្សេងគ្នាសញ្ញាផ្សេងគ្នាគឺពួកមនុស្សយើងអីនេះណាពួកមនុស្សពួកអីហ្នឹងយើងមនុស្សខ្លះបដិសន្ធិដោយអហេតុកកុសលវិបាកកើតមកគោមថ្លង់គោអីចឹងទៅមនុស្សខ្លះទៀតកើតមកដោយមហាវិបាកហើយមហាវិបាក8ហ្នឹងវាមានខ្លះប្រកបដោយបញ្ញាខ្លះប្រះចាក់បញ្ញាចឹងទៅឃើញសញ្ញាផ្សេងគ្នាមានន័យថាបដិសន្ធិចិត្តមនុស្សយើងហ្នឹងអត់ដូចគ្នាទេខ្លះបដិសន្ធិដោយមហាវិបាកឌួងទី1ខ្លះដោយឌួងទី2ចឹងហើយបានមានអ្នកឆ្លាតអ្នកល្ងងហ្នឹងសំដៅដល់ការដែលបដិសន្ធិហ្នឹងហើយនេនតកាយាកាយផ្សេងគ្នាមានខ្ពស់មានទាបមានសើមខ្មៅមានសហ្នឹងណានឹងនេនតកាយក្នុងសត្វតាវាសទី1សំដៅដល់ពួកមនុស្សហើយនិងពួកទេវតាជាន់ទី6ហ្នឹងទៅ6ជាន់ចុះមកហ្នឹងនឹងហៅថានេនតកាយានេនតសញ្ញៃនឹងហើយដល់ទី2ហៅថានេនតកាយាឯកន្តសញ្ញៃមានកាយផ្សេងគ្នាប៉ុន្តែសញ្ញាដូចគ្នាមានកាយផ្សេងគ្នាសញ្ញាដូចគ្នាហ្នឹងសំដៅដល់ពួកអបាយសត្វឯនេះដូចនរោប្រែតេតិឆានអសុរកាយចន់ទៀបនឹងបដិសន្ធិដោយចិត្តតែម្ដងទេគឺអហេតុកៈអកុសលវិបាកឌួងទី7នឹងធ្វើកិច្ចបដិសន្ធិតែ1នឹងឯងទោះបីនរោក៏បដិសន្ធិដោយចិត្តនឹងប្រែតក៏ចិត្តនឹងយ៉ាងនេះអានឹងហៅថាឯកតសញ្ញ័យសញ្ញាដូចគ្នាប៉ុន្តែកាយផ្សេងគ្នានរោខ្លះធំនរោខ្លះតូចសត្វតេតិឆានឹងចឹងមានកាយវែងកាយខ្លីមានស្លាប់អត់ស្លាប់នេះអានឹងពួកអបាយសត្វឯចំណែកពួកសុគតិសត្វវិញបានដល់ពួកព្រំក្នុងបឋមឈានភូមិព្រំក្នុងបឋមឈានភូមិហ្នឹងដូចពួកបរិសច្ចាបរោហិតាមហាព្រំមេអីហ្នឹងពួកហ្នឹងបដិសន្ធិដោយបឋមឈានវិបាកក្នុងបឋមឈានភូមិនឹងកាយធំតូចជាងគ្នាតាមលំដាប់ថ្នាក់បរិសច្ចានឹងលមមទៅប្រោហិតាធំតិចមហាព្រហ្មាកាន់តែធំទៅកាយផ្សេងគ្នាប៉ុន្តែសញ្ញាដូចគ្នាត្រង់ដែលថាបដិសន្ធិដោយបឋមឈានដូចគ្នាអញ្ចឹងនឹងខ្ញុំកណ្ដាអាត្មាក្រន្ធរៀបរាប់តិចតិចអញ្ចឹងហើយទី3ហៅថាឯកតកាយានេនតសញ្ញ័យកាយដូចគ្នាក៏ប៉ុន្តែសញ្ញាផ្សេងគ្នាបានដល់ពួកព្រហ្មចន្ទអភិសរាអីហ្នឹងមានបរតិភាអបមាណភាសមតុអភិសរាព្រោះបដិសន្ធិដោយចិត្តផ្សេងគ្នាថងថាខ្លះបដិសន្ធិដោយទុតិយឈានចតុកណីហើយខ្លះដោយតតិយឈានចតុកៈអសមតុបញ្ញកណីហ្នឹងណាអរិយច្រឡំសមតុមកទៀតឯកតកាយានេនតសញ្ញ័យឯកតកាយមាននិកាយដូចគ្នាប៉ុន្តែសញ្ញាផ្សេងគ្នាណាសញ្ញាផ្សេងគ្នាត្រង់ថាបដិសន្ធិដូចថាមិញអញ្ចឹងជួនកាលបដិសន្ធិដោយទុតិយឈានជួនកាលដោយតតិយឈានប៉ុន្តែទុតិយហ្នឹងជាតកណីជាតកណីមានន័យថាសម្រាប់បុគ្គលជាតខៈបុគ្គលហ្នឹងអ្នកបានឈានលឿនហើយបញ្ញកណីសម្រាប់អ្នកបានយឺតឬក៏អតិកម្មិកបុគ្គលទី4ហៅថាឯកតកាយាឯកតសញ្ញ័យមានសញ្ញាក៏ដូចគ្នាកាយក៏ដូចគ្នាបានដល់ពួកព្រំក្នុងសភៈកណ្ហៈហើយទី5ពួកអសញ្ញោអបដិសង្ឃវេទីសត្វណាគឺសត្វដែលមិនមានការដឹងមិនមានសញ្ញាបានដល់ពួកអសញ្ញ័យសត្តាព្រំនឹងមួយទៅ
ហើយ6នោះរូបសញ្ញានឹងអសមតកមាគឺពួកដែលកន្លងរូបបានដល់ពួកអរូបព្រំអាកាសានញ្ញាយតនៈព្រំហើយទី7វិញ្ញាណញ្ញាយតនៈទី8អកញ្ញាយតនៈទី9នៃវសញ្ញានេសញ្ញាយតនៈជារួមទៅគឺភពភូមិឋានទាំងអស់នឹងឯងដែលជាទីតាំងនៃសត្វលោកជាទីនៅរបស់សត្វលោកប៉ុន្តែថាចែកជាសន្តានអ្នករອບទាំងអស់ហ្នឹងជាសន្តានហើយជាមួយគ្នានឹងដែរញោមម្នាក់តដែលហ្នឹងក៏សួរអំពីសទ្ធានុសាររីឬក៏មិនទេអត់ចាំណាដូចជាសទ្ធានុសាររីអញ្ចឹងហ្នឹងមិនបានសរសេរទៅប៉ុនសទ្ធានុសាររីគឺសទ្ធិយៈនិងអនុសាររីគឺការតាមរលឹកដោយសទ្ធិរលឹកនឹងគឺសំដៅដល់បុគ្គលដែលតាំងនៅក្នុងការប្រព្រឹត្តដើម្បីឲ្យបាននៅព្រះនិព្វានតាំងនៅក្នុងមគ្គជាមគ្គបុគ្គលក៏ប៉ុន្តែបុគ្គលនឹងមានប្រកដីមានសទ្ធាជាអ្នកនាំទៅរស្មីអរិយមគ្គនឹងមានសទ្ធាខ្លាំងយីរួមទៅបុគ្គលនឹងហៅថាសទ្ធានុសារីនឹងបានប៉ុណ្្នឹងសិនទុកឱកាសប្រហែលជា 2-3 នាទីសម្រាប់ទទួលសំណួរបន្ថែមទៀតសូមបកគលទៅព្រះអង្គការីកម្មវិធីនេះជម្រាបញាតញោមផងតាមបាច់ថ្វាយគុំអីវែងឆ្ងាយពេកទេគ្រាន់តែនិយាយយោនិយាយយោមកលឿនណាសូមមុនបន្តទេណាសាធុសាធុលោកគ្រូទាំងណាហើយអញ្ចឹងដើម្បីលោកប្រព័ន្ធទស្សនញាតញោមតែម្ដងកុំឲ្យទៅវិលាកណ្ដោផាត់ទៅសម្រាប់តញោមគុំចាស់ឡាកាទៀតហើយខ្ញុំមានជាសំណួរយ៉ាងណាសូមជួយណាគុំចាស់កាសណាសូមព្រេងព្រះអង្គថាគុំខ្ញុំកាសណាធ្វើបុណ្យឥឡូវនេះលែងគិតអត់បុណ្យគុំចាស់ពីដើមថាតត្រេកព្រះអង្គបុណ្យចង់បានបុណ្យឥឡូវនេះធ្វើបុណ្យជប់ព្រេងអរទាំងមូលហេតុអីទេព្រះអង្គហើយបើថាធ្វើក៏ធ្វើទៅមិនធ្វើក៏ហេតុទៅមិនធ្វើក៏មិនទូកំណត់ធ្វើក៏មិនសល់ម្នាស់ធ្វើហើយស្ងាត់ស្ងាត់ទៅព្រះអង្គដូចលេងត្រេកអរលេងចង់បានអ្វីវិញនៅក្នុងរូបនេះព្រះអង្គដឹងយ៉ាងម៉េចបានទៅអញ្ចឹងក្នុងកាលណាខ្ញុំកាសថាមានចំណងខ្ញុំបានចង់ប្រកែងដល់ព្រះអង្គធ្វើបុណ្យលេងត្រេកអរលេងចង់បានអ្វីវិញទាំងអស់លេងទៅថាលេងគួងហែងព្រះអង្គលេងគួងហែងដូចថាពីក្រោយមុនទៀតឥឡូវនេះមានផ្សេងគ្នាតាមតែចង់បានដល់លើស្ដាប់ព្រះធម៌យូរយូរទៅតាមរយយូរយូរទៅហើយនឹងសិក្សាក្នុងក្របខ័ណ្ឌបន្តិចទី15និងទី16ក៏ណាស្ដាប់យូរទៅធ្វើបុណ្យលេខត្រេកអរទៀតទៅខែក្បីទេអាចនេះខ្ញុំកាសណាមានសេចក្ដីសង្ស័យខែទីបានលេខត្រេកអរហើយខ្ញុំកាសណាដល់ខុសត្រូវខុសយ៉ាងណាមួយព្រះអង្គបានខ្ញុំកាសណាសង្កេតថាព្រះអង្គជួយបកស្រាយទេចាំពីអត្តាសាអត់បានកណាបាទសម្រាប់ប៉ូលីញោមសម្រាប់ញោមចេញមកតិចសម្រាប់តញោមអឺខ្ញុំកណាមានសំណួរសួរទៅប៉ុនចាស់ថាអឺខ្ញុំកណាបានស្បស្ដាប់អឺសាស្ត្ររបស់លោកគ្រូសាមជាលោកសំដែងថាប្រសិនបើមានភិក្ខុរូបណាឬអង្គណាដែលនិយាយថាទីឋាននេះខ្ញុំកណាបានស្ដាប់ដល់អំពី
សង្ឃោថាពជាថាកន្លែងនេះតើប្រពុតសំដែងនៅក្នុងបិដកពីប្រមាណហើយតំពាល់ពីតំពាល់លេខប្រមាណហើយប្រសូតដូចឈ្មោះអីដូចនេះសូមនមស្ការស្វាគមន៍លោកចាស់សាទរចម្រើនពរណាសូមនមស្ការស្វាគមន៍លោកចាស់ណាសំសូខ្ញុំពីអសង្កតធម៌សង្កតធម៌នឹងប្រតិតិចហើយមួយទៀតនោះសំសូតាបងសំដែងនឹងទីធម៌បីខ្លះនឹងចាសំសូចាប់ទៅកណាបានចូលខ្លាំងកណាសំនមស្ការស្វាគមន៍លីសាធុចម្រើនតលីចម្រើនតើបានស្ដាប់នៅឯមហាសកាយបានថាបានដែលថា
សេចក្តីសុខបានមកពីធៀនពីអ្នកដែលបានធៀនតតែអ្នកដែលបានគ្មានឧបនិស្ស័យជួយធៀនបានធ្វើតែទឹកខ្ញុំតែនឹងវិបស្សនាតើសេចក្តីបានសេចក្តីសុខតែទេឬគ្រប៉ុណ្ណឹងបាទណាយ៉ាងណាសូមជម្រាបលាគិតប៉ុណ្ណឹងចុះតែច្រើនណាហ្នឹងហើយតែចាំនៅឈប់សម្រាប់ញាតិញោមឈប់ទទួលទូរស័ព្ទចឹងសូមអរគុណលោកគ្រូតែម្ដងគ្រូណាប៉ុណ្ណាទាំងសាធុសំណួរសល់ពីមុនក៏ច្រើនហើយបកថ្មីខ្លះទៀតប៉ុន្តែបកពីមុនខ្លះសិនបាញ់មិញឆ្លើយបានសត្តាវៈ9សទ្ធានសារីហើយមានញោមម្នាក់ទៀតក៏សួរពីសព្ទាមុនដែរសួរថាតើបដិបត្តិធម៌ដើម្បីប្រយោជន៍អ្វីមានគ្រាមួយមានការសាកសួរបញ្ហាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សាកសួរភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយប្រសិនបើមានអ្នកសួរអ្នកថាតើអ្នកសិក្សាសាសនាប្រមយរិយធម៌ហ្នឹងបដិបត្តិហ្នឹងដើម្បីអ្វីភិក្ខុទាំងឡាយមិនឆ្លើយក៏មានទីរដ្ឋិកាថាបើពិតព្រះអង្គដូចចម្រើនប្រសិនបើព្រះអង្គទ្រង់ត្រាស់សម្ដែងខ្ញុំព្រះអង្គនឹងត្រួតត្រងចាំទុកបានព្រះអង្គថាបើមានគេសួរអញ្ចឹងសិក្សាហ្នឹងដើម្បីអ្វីគឺដើម្បីកំណត់ដឹងនៅសេចក្តីទុកចម្លើយប៉ុណ្ណឹងឯងដូចគ្នានឹងពេទ្យព្យាបាលអញ្ចឹងព្យាបាលគេអត់រੂកលែងជាមុនទេដឹងតែអ្នកឈឺហើយព្យាបាលទៅប៉និតមើលរោគមើលរោគហើយបានរੂកលែងជាឃើញយ៉ាងណាមិញក្នុងជីវិតនេះការសិក្សាដំបូងគឺត្រូវដឹងថាជីវិតនឹងមានទុកសិក្សាឲ្យដឹងថាទុកការវល់របស់ជីវិតនឹងជាទុកទៅរកផ្លូវផ្លូវនឹងគឺ
ជាការប្រតិបត្តិហើយប្រតិបត្តិដើម្បីអ្វីគឺដើម្បីបដិវេធៈដើម្បីធ្វើឲ្យជាច្បាស់នៅអរិយសច្ចៈធម៌ហ្នឹងដើម្បីកំចាត់បងនៅសេចក្តីទុក្ខហ្នឹងឯងហ្នឹងណាហើយយ៉ាងណាទៅទៀតក៏មានសេចក្តីវែងឆ្ងាយប៉ុន្តែខ្ញុំកណាអាត្មាមិនមានពេលវេលាច្រើនហើយសំណួរមួយទៀតសួរពីសាបដាមុនដែរសួរថាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាមនុស្សក្រកើតជាមនុស្សហ្នឹងក្រក្រអីបើមនុស្សហល់ថ្ងៃនេះមានគេទុកកុំឲ្យកើតទៀតមានប្រដាប់ការពារផងមានថ្នាំផងកុំឲ្យវាកើតច្រើនពេកកំប្រួយអីណាញោមអ្នកសួរកំប្រួយថាកើតច្រើនតិចងាប់មិនអស់ទៅធម្មតាទេរបស់កើតម្ដងងាប់ម្ដងប៉ុន្តែវាមានយុគៈខ្លះវាទៅជាច្រើនយុគៈខ្លះវាទៅជាតិចចឹងទៅប៉ុន្តែពូជមនុស្សនឹងនៅតែតិចចឹងញោមប្រៀបជាមួយសមោចមើលញោមឥឡូវយើងកុំនិយាយពីកំណើតឃើញទេដេរិឆានកំណើតដេរិឆានតែមួយទេប៉ុន្តែមួយនោះវាចែកជាប្រមាណគោក្បីឆ្កែខ្មាក់ឆ្មាមួយមូសសកោចសុចនេះច្រើនណាស់សត្វតាសត្វតនិកាយោអនន្តានិកាយរបស់សត្វហ្នឹងវាច្រើនប៉ុន្តែមនុស្សហ្នឹងសរុបមកពិភពលោក7000លានជាងហ្នឹងសួរតែបើប្រៀបជាមួយសមោចមើលណាច្រើនជាងអញ្ចឹងហ្នឹងនៃមួយយ៉ាងហើយនៃមួយយ៉ាងទៀតក្នុងសត្វម្នាក់ហ្នឹងវាមិនងាយបានកើតអញ្ចឹងណាវាមិនងាយបានកើតជាមនុស្សណាវាមិនងាយបានកើតដោយសារអំពើកម្មទោះបីជាមនុស្សច្រើនមែនឧទាហរណ៍អញ្ចឹងឧទាហរណ៍ថាឥឡូវថ្មឧទាហរណ៍អញ្ចឹងឧទាហរណ៍ថាអ្នកមាននិងអ្នកក្រសុទ្ធតែអ្នកមាននិងអ្នកក្រនរណាច្រើនជាងតែអ្នកក្រច្រើនជាងអីអ្នកមានក្រជាងម៉េចអ្នកមានតិចម៉េចបើផ្ទុំពេញឃើញតែផ្ទះថ្មមកកកោកអើផ្ទះថ្មវាច្រើនមែនប៉ុន្តែប្រៀបអាផ្ទះអត់ថ្មវាច្រើនជាងនឹងទៀតណាពីមុននៅភ្នំពេញអីមានផ្ទះថ្មណាច្រើនអត់ទេប៉ុន្តែឡូផ្ទះថ្មរត់ទៅបើកឡានចង់រួចទុយណាក៏ឡានទុយណាក៏អីអីចឹងអីយើងថាងអ្នកឥឡូវឧទាហរណ៍មួយទៀតថាអ្នកមានឡានជិះហើយនឹងអ្នកអត់មានឡានជិះអ្នកមានឡានជិះជាងអ្នកអត់មានឡានជិះហើយដល់យើងទៅភ្នំពេញយើងឃើញថាឋានអ្នកមានឡានជិះហីតិចមិនបើឃើញឡានស្ទះចរាចរពេញតែពេញអើវាស្ទះតែម្ដុំហ្នឹងមកតាមផ្លូវលំមក៥អីមួយថ្ងៃមិនតាន់មានឡានបើកមួយប៉ុណ្ណោះហ្នឹងគ្រាន់តែប្រៀបធៀបឲ្យយល់អញ្ចឹងវាច្រើនច្រើនមែនហើយមានបដិសេធថាតិចទេរាល់ថ្ងៃមនុស្សច្រើនមែនប៉ិនកំភៃអីកើតប្រមាណងាប់ប៉ុណ្ណឹងណាហើយប៉ុន្តែបើប្រៀបជាមួយសតិឆានប្រៀបជាមួយនឹងកំណើតអបាយសត្វនោះវាតិចជាងឆ្ងាយណាស់នឹងនៅក្នុងនៃការប្រៀបធៀបនៃម្យ៉ាងការប្រៀបធៀបអញ្ចឹងហើយនៃម្យ៉ាងទៀតគឺក្នុងមនុស្សម្នាក់នឹងវាវិលក្នុងសង្សារវដ្តនឹងជាតិកំណើតនឹងវាមិនងាយបានអត្តភាពជាមនុស្សនឹងឯងជួនទៅសម្អោចទៅជួនទៅមូសទៅជួនទៅឆ្កែទៅឆ្មាទៅទម្រាំតបានមកមនុស្សវិញអស់រាប់អសង្ខ័យឆ្នាំអីចឹងទៅវាមានបាបអានឹងក្នុងនៃពីរយ៉ាងនៃមួយយ៉ាងគឺប្រៀបធៀបជាមួយអបាយសត្វទៅហើយនៃមួយយ៉ាងទៀតក្នុងមនុស្សយើងម្នាក់នឹងវាវិលវាមិនងាយបានមកដល់វាក្រណយុគៈនឹងខ្លះវាច្រើនឧទាហរណ៍ខ្ញុំកណាអាត្មាប្រៀបធៀបឧទាហរណ៍ថាស្លឹកស្វាយដើមស្វាយដោះដបងឡើងវាមានបដូលតែមួយពេចមកអញ្ចឹងដល់ក៏ពេចមកអញ្ចឹងមកមានស្លឹកតែមួយពីរយូរទៅច្រើនទៅច្រើនទៅច្រើនទៅលងទៅឈឹងទៅឆេសតតែស្លឹកហ្នឹងសិតតែស្លឹកអញ្ចឹងច្រើនណាស់អញ្ច
្រើនប៉ុនកំភៃអីវាស្លឹកប្រមាណវាជ្រុះប៉ុណ្្នឹងណាជ្រុះជ្រុះជ្រុះរហូតងាប់ដាំអស់ហើយមនុស្សដូចគ្នាអញ្ចឹងដែរប៉ុនបើប្រៀបស្លឹកស្វាយនឹងហើយស្មៅលើផែនដីនេះណាច្រើនជាងនឹងហើយអាដើមអីតូចតាច្រើនទៀតស្លឹកស្វាយនៅតែតិចជាងអញ្ចឹងជាមួយនឹងរុក្ខជាតិផ្សេងផ្សេងទៀតគ្រាន់តែប្រៀបអញ្ចឹងឯងប៉ុនវាមានយកខ្លះវាតិចវាយកកើវាច្រើនយ៉ាងដូចស្វាយនឹងអញ្ចឹងការលើវាទៅដដោះវាមានបន្តិចហ្នឹងស្លឹកអស់4 5ស្លឹក20ស្លឹក30ស្លឹកយូរទៅច្រើនទៅច្រើនច្រើនទៅដល់រដូវដល់វេលាវាជ្រុះម្ដងឡើងល្ងោលដូចមនុស្សអញ្ចឹងដល់យកកដល់កាប់កោឡាហល់ទុកកាប់គ្នាងាប់ចង់អស់អញ្ចឹងទៅបើវាលាស់ឡើងសាថ្មីដូចដើមស្វាយហ្នឹងអញ្ចឹងវាមានពេលលាស់វាមានពេលជ្រុះអញ្ចឹងប៉ិនបើប្រៀបធៀបទៅនឹងស្មៅប្រៀបធៀបទៅនឹងទេអាណាស្លឹកច្រើនជាងដែលដែលតែដើមប្រៀបធៀបជាមួយដើមនៃស្លឹកទូទូល្អិតល្អិតណាល្អិតល្អិតដើមធំនឹងស្លឹកល្អិតទេដូចដើមអំពិលបារាំងឬអំពិលទឹកអីហ្នឹងទៅរាប់សាគ្នាមើលណាច្រើនជាងនឹងខ្ញុំកណាត់ថ្មកណាត់ប្រៀបធៀបឲ្យយល់អញ្ចឹងទេប៉ុន្តែការពិតវានៅតែការពិតអញ្ចឹងហើយកុំព្រួយអីថាំងមនុស្សកើតមកអញ្ចឹងវាទៅណាថាទេងប់កើតប៉ុណ្ណាងប់ប៉ុណ្ណឹងយើងថាងប់តិចជាងកើតអឺដូចពេលអាសម័យស្វាយលាស់ស្លឹកអញ្ចឹងជ្រុះតិចមែនប៉ុន្តែពេលដល់កន្លែងងប់ដល់កន្លែងវាជ្រុះជ្រុះតខ្ទេចអត់នៅទេកំភៃអីណាកំភៃថាកើតច្រើនអញ្ចឹងមនុស្សកាន់តែច្រើនទៅច្រើនទៅកំព្រួយថាកើតប៉ុណ្ណឹងងាប់ប៉ុណ្ណឹងអាហើយមួយទៀតសល់ពីមុនដែរសួរអំពីអតីតធម្មាអនាគតធម្មាធัวទាំងឡាយជាអតីតធัวទាំងឡាយជាអនាគតប៉ិនអត់សួរធัวទាំងឡាយជាបច្ចុប្បន្នទេពាក្យតធัวទាំងឡាយជាអតីតជាអនាគតនឹងគឺសំដៅដល់ធัวទាំងឡាយណាដែលវាកើតរលត់អញ្ចឹងណាដែលតាំងនៅក្នុងកាលនឹងគឺសំដៅដល់ធัวដែលកើតរលត់បើធัวมันមានការកើតរលត់ទេគ្មានចាត់ជាអតីតជាបច្ចុប្បន្នឬក៏អតីតទេចឹងហើយបាននៅក្នុងបរមត្តធัวទាំង4ព្រះនិព្វានជាកាលវិមុតកាលវិមុតនឹងមានន័យថាអត់មានជាអតីតអត់មានជាបច្ចុប្បន្នអត់មានជាអនាគតទេតាមពិតពេលវេលាជាបញ្ញត្តិតែប៉ុណ្ណោះទេដូចជាច័ន្ទអង្គារពុទ្ធបោហសុកសៅច័ន្ទអង្គារពុទ្ធបោហសុកសៅសួរមានថ្ងៃច័ន្ទពិតទេមានថ្ងៃអង្គារពិតទេថ្ងៃស្អែកពិតថ្ងៃម្សិលពិតអត់មានទេគឺដោយសារការកើតរលត់នៃនាមរូបនេះឯងការកើតនឹងការរលត់នៃរូបធម៌និងនាមធម៌នេះឯងគណៈមួយរលត់ទៅអានឹងគណៈនឹងជាអតីតគណៈដែលកំពុងប្រកាសហៅថាបច្ចុប្បន្នគណៈដែលមិនទាន់កើតប៉ុន្តែវានឹងកើតអានឹងហៅថាអនាគតអនាគតមានន័យថាមិនទាន់មកដល់គឺវាស់ទៅលើរបស់នឹងតែបើរបស់នឹងអត់កើតពាក្យថាអតីតអនាគតក៏អត់មានអញ្ចឹងបើអត់មានការផ្លាស់ប្ដូរនៃរូបធម៌នាមធម៌ទេពាក្យថាអនាគតអតីតអត់មានទេព្រោះអនាគតបច្ចុប្បន្នអតីតអត់មាននិយាយទៅដល់ទួធនឹងគឺថាពេលវេលាអត់អាចនាំសក់នាំទុកមកដោយចំពោះដល់យើងអញ្ចឹងបានថាបើជឿទៅលើពេលវេលាឈ្មោះថាមិនតន់ជឿកម្មផលដដែលបន្ទូតែគ្រូទាយត្រូវទេទាយត្រូវដែរតាមិនខុសអីព្រះអង្គក៏ត្រូវព្រាមទាយឲ្យអញ្ចឹងដែរបន្ទូថាព្រះអង្គបានអញ្ចឹងដោយសារគ្រូទាយថាមែនទេទោះបីគ្រូមិនទាយក៏វាត្រូវអញ្ចឹងឧទាហរណ៍គិព្យាករដើមដងមួយដាំឥឡូវនឹងគេទាយថា7ឆ្នាំយ៉ាងយូរផ្លែសួរថាតើវាបានដោយសារគ្រូទាយឬក៏ធម្មជាតិវាអញ្ចឹងថាធម្មជាតិវាអញ្ចឹងទាយក៏ដោយមិនទាយក៏ដោយវាអញ្ចឹងទាយវាគ្រាន់តែយកវាស់អាយុកាលទៅដូចផែនដីអញ្ចឹងឥឡូវគេដាក់ឡងរយេដាក់ស្អីស្អីអញ្ចឹងទៅមួយឆ្នាំនឹងប្រហែលខែខែប្រហែលថ្ងៃមួយថ្ងៃប្រហែលម៉ោងចេះតែដាក់ទៅប៉ិនសួរថាបើមិនដាក់ផែនដីនឹងវាវិលអញ្ចឹងទេថ្ងៃនឹងវានៅតែដើរអញ្ចឹងថាវាដើរអញ្ចឹងតាំងពីដូនតាពីបន្ត
ពីព្រះអង្គកាលណាក៏វាដើរតែអញ្ចឹងយើងទីក៏ដោយយើងដាក់ថ្ងៃក៏ដោយវាមិនចេះច្រឡំទេវានៅតែដើរអញ្ចឹងធម្មតាធម្មជាតិការរលត់ជាធម្មតាតែយើងតែប៉ុណ្ណោះសន្និមត់កាលពេលវេលាអញ្ចឹងធัวដែលនៅក្នុងកាលគឺធัวដែលការរលត់ធัวដែលមិននៅក្នុងកាលគឺធัวណាដែលមិនការរលត់មិនព្រះនិព្វានឬក៏បញ្ញត្តិអីជាដើមហ្នឹងមិនចេះការរលត់ទេនឹងចឹងឲ្យមើលសាកមើលសំណួរថ្មីបន្តិចមើលមានអីខ្លះដែលចង់ឆ្លើយឥឡូវនេះពាក់ព័ន្ធជាមួយនឹងញោមម្នាក់សួរថាស្ដាប់អាត្មាធ្លាប់ទេថាទោះបីជាបានស្ដាប់ផ្ទាល់សំណួរទី2នេះផ្ទាល់ពីខោនឹងបានស្ដាប់ផ្ទាល់ពីព្រះក៏ដោយក៏យកពាក្យហ្នឹងយកមកសម្ដែងប្រាប់យើងក៏ប៉ុន្តែកំតន់ត្រេកអកំតន់ជឿតែត្រូវពិចារណាដោយល្អិតល្អន់ផ្ទៀងផ្ទាត់សិនហើយសួរថានៅទីណាបិដកណាអីចឹងចាំត្រឹមបិដកនឹងប្រសូតឈ្មោះប៉ុណ្ណឹងតម្ពួរមិនចាំទេទៅបើកមើលខ្លួនឯងទៅណានៅក្នុងបិដកលេខ16ក្នុងមហាបរិណពានសូត្រក្នុងវគ្គ1ហៅថាមហាប្រទេស4នឹងមហាប្រទេស4នឹងមាន4ចំណុចខ្ញុំកណាអាត្មាចង់និយាយបន្តិចទៀតដែរថាទី1គឺបានឮមកថាឧទាហរណ៍ថាស្ដាប់ព្រះអានន្ទចាស់ព្រះអានន្ទស្ដាប់ពីព្រះអង្គស្ដាប់ផ្ទាល់ពីព្រះអានន្ទហ្មងឬក៏ភិក្ខុដតីណាទៀតដែលបានអង្គុយផ្ទាល់ពីព្រះសម្មាសម្ពុទ្ធយកមកសំដែងណៃប្រាប់យើងថាពាក្យហ្នឹងខ្ញុំអង្គុយផ្ទាល់ហ្មងផ្ទាល់មួយព្រះអង្គហ្មងបានថាកំតន់ត្រេកអរកំតន់អើប៉ិនតែកំខាត់បាច់ខាត់ហើយអត្តកថាលោកបញ្ចូលថាម៉េចក៏កំអោយត្រេកអរហើយបើមិនត្រេកអរម៉េចក៏មិនខាត់ភ្លាមមានន័យចេះត្រង់ថាប្រសិនបើយើងត្រេកអរភ្លាមវាអាចខុសដល់ខុសទៅអាការបដិបត្តិរបស់យើងក៏ខុសដំណើររបស់យើងក៏យឺតយូរហើយបើសិនជាយើងដឹងថាខុសហើយយើងខាត់ភ្លាមធ្វើឲ្យអ្នកនិយាយហ្នឹងនិយាយលែងរួចអញ្ចឹងយើងអត់ដឹងថានៅនឹងចង់និយាយថាម៉េចទៀតទេវាកៀងវាក្តៀនយោបល់និយាយលែងជាអញ្ចឹងទុកឲ្យគេនិយាយអស់មកចាំជួយកែប្រែអីបានក៏ជួយពេលក្រោយពេលគេឈប់និយាយទៅប៉ុន្តែថារាំងស្ទះពេលហ្នឹងតែម្ដងមនុស្សខ្លះនិយាយលែងចេញហ្មងហ្នឹងមើលដូចជាគេវត្តសាតិភិក្ខុគេវត្តបុត្រជាកូនរបស់នាយព្រាននៃសាទត្រីអាហ្នឹងទៅស្ដាប់ចំពោះពុភៈព្រះអង្គរៀនជាមួយព្រះអង្គប៉ុន្តែនិយាយខុសនិយាយថារូបវេទនាសញ្ញាអីហ្នឹងបែកធ្លាយទៅស្លាប់ទៅពូភ្លេចវិបត្តិបងរូបកាយវិបត្តិបងប៉ុន្តែវិញ្ញាណស្ទុះទៅម្តូលទៅកើតទៀតហ្នឹងទៅបដិសន្ធិទៀតយល់អញ្ចឹងហើយវិខទាំងឡាយសួរថាអ្នកឯងចេះមកពីណាឮមកពីណាទេខ្ញុំឮពីព្រះអង្គអញ្ចឹងព្រះអង្គមិនដែរអញ្ចឹងលោកស្ដាប់វាច្រឡំព្រះអង្គនិយាយអំពីរឿងបដិសន្ធិវិញ្ញាណព្រោះកម្មជាបច្ច័យដល់លោកស្ដាប់វាមិនតន់ថាវិញ្ញាណហ្នឹងវាទៅកើតទៀតហើយនិយាយអញ្ចឹងណានាខាត់កុំស្ដាប់ណាខាត់កុំស្ដាប់ទទួលព្រះអង្គហៅមកព្រះអង្គថាអ្នកឯងនិយាយអញ្ចឹងឬថារូបបែកធ្លាយស្អីបែកធ្លាយប៉ិនវិញ្ញាណអត់បែកស្ទុះទៅម្តូលទៅកើតទៀតអញ្ចឹងឬថាកណាព្រះអង្គចឹងមែនហើយអ្នកឯងចេះមកពីណាថាខ្ញុំព្រះអង្គចេះមកពីសំណាក់ព្រះអង្គស្ដាប់ធัวព្រះអង្គទៅចេះអញ្ចឹងហើយបានព្រះអង្គថាមនីមោខៈបរោះអ្នកឯងនេះមិនសមបើអ្នកឯងមកមូលបង្កាច់តថាគតអញ្ចឹងសោះការមូលបង្កាច់តថាគតនេះឈ្មោះថាអ្នកឯងជីករំលើងនៅឫសនៃកុសលធម៌របស់អ្នកឯងដែលច្រើន
ឈ្មោះថាបាននូវបាបដ៏ច្រើនក្រែងធួរទាំងឡាយតថាគតតែងសំដែងថាធម្មជាតិទាំងឡាយនឹងវាកើតព្រោះបច្ច័យកាលណាមានបច្ច័យតតែងវាត្រូវតែកើតឡើងព្រះអង្គសំដែងឧទាហរណ៍ដូចជាវិញ្ញាណវិញ្ញាណណាអាស្រ័យនៅភ្នែកហៅថាចក្ខុវិញ្ញាណវិញ្ញាណណាអាស្រ័យនៅតិចហៅថាសោតវិញ្ញាណយ៉ាងដូចភ្លើងអញ្ចឹងភ្លើងកើតពីអាចកោឆេះពីអាចកោហៅភ្លើងអាចកោភ្លើងឆេះពីច្បាំងហៅថាភ្លើងច្បាំងភ្លើងឆេះពីអស់ហៅថាភ្លើងអស់ភ្លើងណាកើតនៅណាវាតែនឹងភ្លើងកើតពីដេកេះវានៅនឹងកេះឆាច់បើវាចេញវាមានរត់មកពីណាវាហើយវាមានទៅឯណាទៀតតែលុតនៅណាវាលុតនឹងហើយវាមានទៅណាទៀតឧទាហរណ៍ដូចភ្នែកយើងអញ្ចឹងទៅខ្វាក់ភ្នែកបាត់ទៅចុះអាចិតនៅក្នុងភ្នែកហ្នឹងបើសិនជាវាចេះរត់ហ្នឹងផាំងបាត់ភ្នែកហ្នឹងមិនងាប់ទាំងវិញ្ញាណហ្នឹងហ៎តោះទេតើវាអស់កលែងទីអាស្រ័យអស់បច្ច័យវាឈប់កើតតែប៉ុណ្្នឹងឯងណាមានបច្ច័យរបស់វាជាកើតតទៅទៀតចឹងទៅហើយហ្នឹងវាខុសហ្នឹងស្ដាប់ពីព្រះអង្គផងគ្នាឃើញវាខុសដែរយល់ខុសពីព្រះអង្គត្រូវប៉ុណ្ណាខ្លួនឯងកាន់យកវាខុសចឹងមិនថាសុំទៅកម្ពីដីកាក៏ដោយដូចនិយាយកាលពីថ្ងៃដំបូងចឹងទោះបីយើងថាជឿកម្ពីឲ្យក៏ដោយតែយើងអត់យល់ន័យនៅតែខុសយកឯងលោកវិខហ្នឹងអត់ជឿកពីទេប៉ិនជឿព្រះអង្គសំដែងមកប៉ិនស្ដាប់ទៅខុសបដ້ອຍយល់ខុសបដ້ອຍព្រះអង្គថាមូលប្រកាសព្រះអង្គហ្នឹងណាហើយមួយទៀតហ្នឹងនៃទី1មួយទៀតហ្នឹងល្បីថាជាអ្នកត្រួតត្រង់បីដកចាំទាំងអស់អតិកថាចាំទាំងអស់មកសំដែងព្រះអង្គថាកំតាន់ត្រេកអកំតាន់ឡាជឿជួនកាលវាមានអាការៈភ្លៀងផ្លាត់ចឹងដែរជួនកាលមិនខុសដោយចេតនាអចេតនាក៏មានខុសខ្ញុំកណាថ្មស្ដាប់សារយុថ្មីដែរនឹងពាក្យខ្លះខ្ញុំណែនិយាយខុសដែរតាមប៉ុស្តិ៍ថ្ងៃមុននោះនិយាយពីវិធ័យមគ្គវិធ័យខ្ញុំកណាថ្មនិយាយថាមុននឹងមគ្គចិត្តកើតឡើងហ្នឹងវាមានហៅថាមគ្គវិធ័យកើតឡើងវាមានពវាំងអតីតពវាំងកុបិឆេតខុសណាខុសខ្ញុំណែស្ដាប់ឡើងវិញតាមពិតនៅក្នុងមโนទ្វារវិថីវាអត់មានអតីតពវាំងទេមានតែពវាំងកចលនៈពវាំងគុបឆេតៈចិត្តនឹងវាចង់និយាយអញ្ចោះដល់ស្ដាប់ឡើងវិញទៅនិយាយអតីតពវាំងអានឹងចឹងជួនកាលវាខុសដោយអចេតនាអញ្ចឹងទោះបីជាចេះដឹងមែនប៉ុន្តែវាផ្លាត់ដោយអចេតនាដូចយើងសរសេរអសអញ្ចឹងវាផ្លាត់ណាផ្លាត់ចឹងទៅចឹងមិនឲ្យផ្ទៀងផ្ទាត់ឲ្យពិចារណាចេះប៉ុណ្ណាក៏ដោយល្បីត្រួតត្រងបីដកកលេចចាំសោតជាប់អស់ក៏ដោយអត់មានឲ្យត្រេកអរភ្លាមទេឲ្យពិចារណាសិនឲ្យទៀងទាត់សិនតើត្រឹមត្រូវដែរទេមានប្រយោជន៍ទេពិតទេអត់ឲ្យជឿអញ្ចឹងហើយទី3គឺល្បីថាវិខនឹងបួសតាំងពីក្មេងរហូតដល់ចាស់អត់ដែលមានប្រពន្ធមានអីទេល្អបរិសុទ្ធណាហ្នឹងហើយមកសំដែងធម៌ក៏មិនឲ្យជឿភ្លាមតែមិនមែនអត់ឲ្យស្ដាប់ទេណាគឺត្រូវតែស្ដាប់តែឲ្យពិចារណាឲ្យផ្ទៀងផ្ទាត់មើលនឹងហើយមួយទៀតបួសតាំងពីក្មេងផងហើយជាអ្នកត្រួតត្រងចេះដឹងផងសរុបជួគ្នានឹងទី4ណាចង់មើលច្បាស់នៅក្នុងបិដកលេខ16មហាប្រេតនពានអសូរដែរនឹងកលែងវគ្គមួយឈ្មោះថាមហាប្រទេសប៉ុន្តែតម្ពួរប្រមាណមិនចាំទេនឹងចឹងហើយមានអីទៀតញោមម្នាក់សួរថាធ្វើបន់ឲ្យមន្ត្រីអវាមានច្រើននៃណាញោមមានតែខ្លួនឯងទេដែលដឹងហេតុអីបានឈប់ត្រីអនឹងបន់ជាងកាលយល់តែមួយជ្រុងឧទាហរណ៍ថាឮលោកទេថាតបតថ្នាចង់បានអីវាជាប់នៅនឹងចឹងឈប់អឈប់អីយូរយូរធ្វើចិត្តនឹងសោះអង្គើយចឹងទៅ
ពាក្យថាពេញចិត្តក្នុងបុណ្យនេះខ្ញុំគឺពេញចិត្តជាមួយនឹងអាចេះអត់ចេះអហ្នឹងទៀតណាឧទាហរណ៍ថាឥឡូវពីមុនខ្ញុំឲ្យទៀនយើងចង់បានមុខបានមាត់ឥឡូវឈប់ចង់បានមុខបានមាត់អីហ្នឹងធ្វើទៅគឺថាឃើញប្រយោជន៍បងខ្ញុំធ្វើដូចអញ្ចឹងទៅត្រេកអជាមួយនឹងអាចិត្តមួយដែលវាមិនចេះត្រេកអនឹងទៅទៀតអាហ្នឹងហៅថារលឹកពេលក្រោយហើយបើថាអត់ទាំងអស់អាហ្នឹងដឹងថាញោមយល់ពីបុណ្យហ្នឹងប៉ុណ្ណាដែរឧទាហរណ៍ថាកាលពីយើងព្យាបាលដំបូងយើងទៅពេទ្យយើងបានថ្នាំអូបានពេទ្យឲ្យចូលថានិយាយពីអយអបានពេទ្យរុំតបៅឲ្យថាវាអយអជាមួយនឹងអាបងរុំតបៅហ្នឹងដល់ទីបំផុតទៅជាដល់ពេលជាមែនទេមិនទៅអមួយបងនឹងអីទៀតលះអាបងនឹងចោលលះអាថ្នាំនឹងចោលមកអមួយសុខភាពឯណាទៅអូដល់ជាអញ្ចឹងទៅដូចសុខស្រួលត្រេកអនៅពេលដែលជានេះទេយ៉ាងណាមិញរឿងបុណ្យកុសលវាមានដំណាក់កាលរបស់វាអញ្ចឹងឧទាហរណ៍ថាជើងកៅយើងនៅក្នុងដំណាក់កាលណាមួយឧទាហរណ៍ថាយើងស្ដាប់ប្រសងទេសនាតែប្រាថ្នាអញ្ចេះប្រាថ្នាអញ្ចោះពេញចិត្តអញ្ចេះវាលោភៈអាហ្នឹងលោភៈមែនអញ្ចឹងខ្ញុំឈប់ប្រាថ្នាអីទាំងអស់ឈប់ពេញចិត្តអីទាំងអស់ធ្វើក៏បានមិនធ្វើក៏បានអាហ្នឹងមកពីមិនយល់ឧទាហរណ៍ដូចយើងឈឺអញ្ចឹងខ្ញុំឈប់អជាមួយនឹងថ្នាំខ្ញុំឈប់អជាមួយនឹងអីអញ្ចឹងព្យាបាលក៏បានមិនព្យាបាលក៏បានទាំងទុកឈឺដដែលអត់ទេយើងចូលទៅមួយកម្រិតទៀតអញ្ចឹងមួយកម្រិតទៀតថាយើងមិនអនឹងថ្នាំមែនយើងមិនមិនអនឹងការព្យាបាលរបស់ពេទ្យមែនក៏ប៉ុន្តែយើងត្រេកអជាមួយសុខភាពដែលជានោះនឹងត្រេកអនឹងការដែលរោគនឹងវាអស់ទៅឧទាហរណ៍ដូចជាព្រះបរមពោធិសត្វអញ្ចឹងរាហុអសរិនលោកឲ្យកូនទៅជាទៀនដូចយកចាប់កាច់កស៊ីនៅនឹងទៅអត់មានអអីងយកចាប់ទេអត់មានអអីងថាអញនឹងបានត្រាស់ទេអត់ទេអត់មានទៅអអីអាហ្នឹងប៉ិនអម្យ៉ាងត្រង់តែចិត្តអត់ក្រោតអត់ខឹងអត់បន្ទោសជាមួយយកបីតែកើតឡើងពេលហ្នឹងឃើញទេវាទល់តែឃើញដល់អំពើសុចរិតនៅក្នុងខ្លួនហ្នឹងកើតសេចក្តីត្រេកអឡើងមកអានេះត្រេកអនេះមានលោភៈទេហ្នឹងចឹងហ្នឹងប៉ុណ្ណឹងវាទៅដល់មួយកម្រិតទៀតចឹងខ្ញុំស្ដាប់ហើយពីសង្កេតពិនិត្យមើលខ្លួនឯងចឹងទៅណាដល់កន្លែងស្អីក៏បានធ្វើក៏បានមិនធ្វើក៏បានអានឹងប្រហែលជាមានបញ្ហាអីមួយស្ទះត្រឹមតែដូចញោមស្ដាប់រឿងព្យាបាលអញ្ចឹងឧទាហរណ៍ថាឈឺហើយទៅរោពេទ្យរោពេទ្យទៅការមុនគាត់នឹងដឹងថាពេទ្យព្យាបាលឲ្យនិយាយពីបានបតោកសេរ៉ូមនឹងអអើយអបានបតោកអញ្ចឹងដូចរៀងសមដូចថ្មធ្លាប់ទៅពីក្មេងឈឺតែបានគេបតោកសេរ៉ូមឲ្យដឹងថាអញឈឺឲ្យគេអាណិតបានពេទ្យធ្វើអញ្ចឹងឲ្យគេអាណិតជួនកាលចង់ឈឺទៀតឲ្យពេទ្យបតោកសេរ៉ូមឲ្យដើម្បីឲ្យដឹងឲ្យគេអាណិតអីចឹងទៅដល់យើងធំដឹងក្តីទៅតែមានតអអីជាមួយនឹងអាបតោកសរោមហ្នឹងមានតអជាមួយហ្នឹងប៉ុន្តែមិនមែនមិនព្យាបាលទេត្រូវព្យាបាលដល់អអមួយជានោះទេដូចគ្នាអញ្ចឹងណាញោមនឹងអញ្ចឹងហើយស្អីទៀតណាប៉ុណ្ណឹងចុះដល់ម៉ោងហើយទុកបញ្ហាដែលនៅសល់ចាំសប្តាហ៍ក្រោយទៅទៀតលឺលួខ្វះខាតពាក្យសម្ដីសេចក្តីអត្ថាធិប្បាយស្រ័យសេចក្តីណាមិនសមមិនរំអីចំណុចណាសូមខន្តីអភ័យទោសលះបងពេលវេលាចូលរួមជាមួយញាតិញោមនេះគឺដោយបំណងចង់នាំការយល់ដឹងខ្លះមកចែកចាយគ្នាគ្មានជាលុយជាកាក់គ្មានជាការជួលទិញដូរដោយលុយដោយកាក់អីទេគឺថាញាតិញោមចំណាយពេលវេលាក៏ខាតពេលវេលាខ្ញុំកណ្ណាក៏ខាតពេលវេលាដូចគ្នាតែចំណេញគឺការយល់ដឹងយល់អធ្យាស្រ័យហើយនឹងទទួលបាននូវចំណេះដឹងខ្ញុំកណ្ណាអាត្មាក៏បានគំនិតថ្មីថ្មីបើមិនបើកឱកាសឲ្យញាតិញោមសាកសួរទេក៏មិនបានគំនិតថ្មីដែរអញ្ចឹងការសាកសួរចូលរួមមតិរបស់ញាតិញោមពុទ្ធបរិស័ទហ្នឹងក៏ជាការបើកនូវគន្លឹះឲ្យខ្ញុំកណ្ណាអាត្មាភាពស្វែងរកការពិតហើយនឹងបានបញ្ញាយពន្យល់ទៅតាមសមត្ថភាពដែលអាចធ្វើទៅបាន
ដូច្នេះសូមបញ្ចប់នៅធម្មកថាត្រឹមតែប៉ុណ្ណេះសូមគោរពថ្វាយបង្គំលានិងចម្រើនពរលាសូមប្រគេនកម្មវិធីទៅព្រះអង្គការីកម្មវិធីវិញណាសូមអនុមោទនាជាពលលោកគ្រូវជ្ជរបញ្ញាសន្តិជាដែលលោកមានការបកស្រាយដំណោះស្រាយរបស់ញាតិញោមដែលមានសភាពសង្ស័យនៅក្នុងសន្តានចិត្តហើយក៏ជូនបនលោកគ្រូឲ្យឆាប់រួចអំពីអវិជ្ជាតណ្ហាឧបាទានបានសម្រេចនៅអរិយសច្ចធម៌រំលត់នៅសេចក្តីទុក្ខដល់ត្រូវនិព្វានសូមអនុមោទនាកណ្ដាសាធុសាធុទាំងសូមគ្រប់លា